ចេះស្គាល់ប្រមាណល្អសពកាលមនុស្សល្អគួរប្រាថ្នាឲ្យមនុស្សដទៃធ្វើសេចក្តីល្អនិងគួរពេញចិត្តក្នុងសេចក្តីល្អសេចក្តីសុខនិងសេចក្តីសម្រេចរបស់អ្នកដទៃនោះដោយខ្លួនឯងដែរមនុស្សល្អមិនគួរវាយកំទេចផ្លូវចិត្តរបស់អ្នកដែលភ្លៀងភ្លាត់នោះឡើយគួរឲ្យកម្លាំងចិត្តដើម្បីគេនឹងបញ្ឈប់នៅកំហុសហើយដើម្បីឲ្យគេបានធ្វើត្រូវតទៅមនុស្សល្អគួរតម្កល់ខ្លួនទុកក្នុងការស្គាល់ប្រមាណព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ថាការស្គាល់ប្រមាណគឺល្អសពសពកាលដូចជាការស្គាល់ប្រមាណក្នុងអាហារស្គាល់ប្រមាណក្នុងការនិយាយការធ្វើនិងការព្យាយាមជាដើមជីវិតចាំបាច់ត្រូវប្រើគុណធម៌មនុស្សក្រសម្បត្តិទ្រព្យពិតៗជាមួយនឹងមនុស្សដែលមានទ្រព្យតែធ្វើខ្លួនដូចជាមនុស្សក្រនោះរមែងមានសភាពមិនដូចគ្នាមនុស្សក្រពិតមានទឹកមុខសៅហ្មងមិនស្រស់បោះឡាក់ឯចំណែកអ្នកមានទ្រព្យតែធ្វើខ្លួនដូចជាមនុស្សក្រព្រោះហេតុណាមួយនោះរមែងមានទឹកមុខភ្លឺថ្លាស្រស់បោះព្រោះនេះជាផ្នែកចិត្តតច្ចរូបរូបកើតអំពីចិត្តសេចក្តីខាងលើនេះយ៉ាងណាមនុស្សសាមញ្ញជាមួយនឹងមនុស្សដែលមានចិត្តប្រសើរមាននូវគុណធម៌ខ្ពង់ខ្ពស់នោះក៏យ៉ាងនោះដែរគឺអ្នកមានចិត្តប្រសើរមាននូវគុណធម៌ខ្ពង់ខ្ពស់សូម្បីធ្វើខ្លួនដូចជាមនុស្សសាមញ្ញក៏មានសភាពមិនដូចគ្នាដែរដោយចំពោះនៅពេលដែលមានហេតុការណ៍កើតឡើងហើយត្រូវប្រើគុណធម៌គេរមែងប្រើបានទាន់ពេលដូចអ្នកមានទ្រព្យច្រើនរមែងប្រើប្រាស់ទ្រព្យបានទាន់ពេលដូច្នោះឯងមិនមែនមានប្រាក់មានអ្វីៗគ្រប់យ៉ាងនោះទេមិនមែនមានប្រាក់អាចមាននៅអ្វីៗគ្រប់យ៉ាងនោះទេដូចជាមិនចាស់មិនឈឺមិនស្លាប់មិនប្រត់ប្រាស់មិនមានអកុសលវិបាកមានតែកុសលវិបាកជាសុខតែម្យ៉ាងជាដើមប៉ុន្តែបើមានគុណធម៌ក្នុងចិត្តសន្តានផងសូម្បីមិនមាននៅរបស់នោះក៏សុខចិត្តដែរក្នុងជីវិតរាល់ថ្ងៃត្រូវប្រើប្រាស់គុណធម៌ច្រើនណាស់ទើបបានសុខមានជាអាចដូចជាសេចក្តីអត់ធន់ក្នុងការរង់ចាំអត់ធន់ទទួលនៅអត្តដ្ឋានអារម្មណ៍ទាំងពួងមានសេចក្តីសន្តោសចេះព្រមចេះល្មមមាននូវស្មារតីភ្លឺស្វាងមាននូវបញ្ញាកាត់បង់នូវសេចក្តីប្រាថ្នាផ្សេងៗដោយដឹងថាអ្វីៗមានហេតុទើបកើតឡើងអ្វីដែលមិនមានព្រោះអត់ហេតុមិនមែនចេះតែអន្តះសាបង្ខំចង់បាននោះឡើយសច្ចធម៌នៃជីវិតពិតគួរដឹងសច្ចធម៌រមែងមាននូវសភាពពិតប្រចាំសង្ខារគ្រប់យ៉ាងនិងរមែងសម្ដែងចេញនូវការពិតជានិច្ចទោះជាណានាដឹងណានាមិនដឹងក៏ដោយដូចជាការមិនទៀងនៃសភាវៈទាំងពួងការតាំងនៅដោយហេតុដោយបច្ច័យការទ្រាំថត់នៅមិនបាននិងការនៅក្រៅពីការបង្គាប់បញ្ជាដែលពោលដោយសរុបគឺអនិច្ចំទុក្ខំអនត្តានោះឯងនេះជាសច្ចធម៌នៃសភាវៈគ្រប់យ៉ាងការកំណត់ដឹងធម្មនិយមទំនៀមរបស់ធម៌បានយ៉ាងច្បាស់ប្រកបនឹងឯងដែលធ្វើឲ្យលះបង់នៅសេចក្តីប្រកាន់រមែងឲ្យការមិនមានទុកជាផលសឹងដែលជាកំពូលនៃសេចក្តីប្រាថ្នារបស់មនុស្សនិងសត្វទាំងពួងចិត្តបានសុខហើយបញ្ហាត្រូវចប់សេចក្តីសុខផ្លូវកាយយើងត្រូវងូតទឹកជម្រះគ្រឿងសើមហ្មងត្រូវតមចំណីទាស់ផ្សេងផ្សេងត្រូវបំពន់ចំណីអាហារល្អល្អត្រូវសម្រាកឲ្យបានគ្រប់គ្រាន់និងត្រូវប្រើថ្នាំកម្ចាត់រោគផងដែរដើម្បីសេចក្តីសុខផ្លូវចិត្តយើងត្រូវមានសិលគឺការមិនធ្វើនូវបាបទាំងពួងនេះដូចជាការងូតទឹកនិងការតមចំណីទាស់តាមផ្លូវកាយដែរត្រូវបំពន់អាហារល្អល្អគឺធម្មាហារបានដល់កុសលធម៌ទាំងពួងដែលត្រូវបំពេញត្រូវសម្រាកឲ្យបានគ្រប់គ្រាន់គឺសម្រាកពីអកុសលនិវរណៈឬអកុសលវិតកៈដែលមានសមាធិភាវនាព្រោះកាមឆន្ទៈភាបាទៈនិវរណៈជាដើមនេះនាំឲ្យខូចសុខភាពផ្លូវចិត្តដូចអ្នកដែលទទួលទានដំណេកមិនលក់នាំឲ្យខូចសុខភាពផ្លូវកាយដូច្នោះដែរសំខាន់បំផុតគឺចិត្តមិនមានរោគកិលេសគ្រប់ប្រភេទគឺជារោគរបស់ចិត្តដូច្នេះត្រូវអប់រំចម្រើនវិបស្សនាដើម្បីសេចក្តីសុខរបស់ចិត្តនៅត្រង់មិនមានរោគ